ต่อมูต่อยุบไงนั้นดังra mà tao chiên đi đây cùng núp chờ này anh mà tao cả la hay nâng từ xa vì hiện cái đang chẳng bị tôm lươn từ xa vì fly lẹ lắc bằng bồnนี่เป็นแหละหลักดาซายังอดจมรู้หลักวิชาเชียงบ่านั่งไงดาซายังอดจมรู้จนนุนหลักในเรือดาวนี่วิชายังยังเมื่อใส่เคยพลายเด็ต่อวิจรุเมาในขังกราวđấyแต่หาแล้วยังเตยขังมุกติดอ๋อนี่ในนี้มูลหายจะมือยังมือกรอบในขนมเบย์จังดังทาวิโซหรอปะนะอ๋อในเบย์นับอันประเภทกรอบทมบ่านี่นี่เบย์นี่ประเภทกรอบทมจังกอดเรือดัดเดลัยอัดเอาลีขี้นี่เต้อันนั้นยืดแต่ซาคนเพียบดำไลหางเชงในการติงในเรือตีซาพงบอนโดยบองกอดเธอนั่นคือตรมเตยบงบอนแต่ซาไอ้ยืงใจประเภทกรอบโต๊ะจะตามโต๊ะจะไหลกันติงเซ็งขี้นี่bà dương đặt lục lòng khía ta lái kia tụm lẹ dương ta tam nâng chấn dương nè khát bông ôn này bông bông vài fly tràn chấn nè đưa vài chất là xa ấy cọt đứa có ban cầm ray này ca đưa bỏ cọt nắng tràn đai bông bông là xa chả ca xoay chẳng ti đài fly tràn được không năm pipon mà pay pram ní cứ tích men tên phía rồi này ca khô chấm ca xinh xinh nó cứ trànสำหรับบางคนได้จ้องดังปอดมีหรือก็จ้องปรึกษาจมูกนังทางกรมการเงินปัจจัยกิจอาจปรึกษาบ้านบางคนแล้วยืงเตยต่อที่บางคนแต่มือสถานพิมพ์ในขนมจุ่มกาต่อติดตุ้มเฉินจังสู้เลยเหรอสู้เหรอมาไงบ้านมาหน่อยกับรถเองปีนี้เหรอcòn tay đừng cả xuồng hưởng hay là xa fly của hôm trao cho mình tiết dương được thọt này bằng bốn là xa pi khăn nó mà chấm hiên mà cắt thôm nó cứ đưa hai bằng bốn này mớ khơi nhé là lượt đàm có đôi khi bằng bốn nơi hàng cào tum của hôm trao ba đi mà đôm xe lương mà tay vì ai than sòng cua bàn clap bàn bàn này bàn tay này dương mơ tình Paul dương ở toàn rứa bóng bốn vì có hôm trao đôi chứ ba cả nát khăn nó quật rứa hái vì miền trung hoa vinh và đá tiếp bàn tay lấy dương mặt đo là test này phiệp cả lái là toàn rứa nơi hàng cào đấy này bóng bốn đấy chẳng còn phiệp crop mức khó tha mà cả nhóm đấy bốn đập crop lên bóng bốn mừng có hôm trao nó đai không nói đôi khi này vặn giấy đấy bóng bốn mớ khơi trao đấyแต่ต้นยังมันนั่งคนเพียบเปิดพอบอกยืงคือยืงเนยแหละซาคนเพียบปีมุชน้ำตัวมุชน้ำเอากันแต่ภาษาล่างการปรึกษาในเรื่องดำน้ำสบายจันตีหรือก็ประเภทดำน้ำเซ็งยืงยกจัดตุกดะเมนเทนจ้าจมกาก็สบายจัดเมนเทนแต่ต้นยังมันนั่งกาปลาเปิดพอบอกยืงจมกาพิจารณาเพื่อบานพอปันตายก็เพื่อบานพอบวกรวมจมูกนั่งปัจจัยกับตีแต่ก็มีนบอดปิดซาวในการทาตัวเราบอกกดตัวกดเพื่อบานพอลบุกซ้ำจีมือนั่งคนเพียบทั้งน้ำคนเพียบผลิตพอลบอกโอนสังเกตมือในข้างขอบดาววิตุวิตุ้มจูก็หอมจราเป็นดาวโดยกิจการจังบอกโอนปัจเจกพองได้ไงนี่จุ่มนวลเนี่ยหรือในขนมจุ่มกากอดคือมีจุ่มนวลมาเพย์เนี่ยเชียงจังมาเพย์เนี่ยเชียงนั้นขนมมาไงนั้นไปให้จีเรืออัดเตะมูลอัดตอนเตะก็ลวกประจำไงจะล้อมาตอนเชียงมาบนพามาตอนบุญหอยมาตอนแผ่หอยกะโหลในขนมมาไงเรือตีตั้งจุ่มกานี่คือทัดในขนมสกชลงในขนมคมดำไรพองได้ในปรุงประตูเป็นในเชียคมให้บางบนในปรุงประตูจะเหมือนนังประมวลจากการกระซูยังพูดchiaสบายชัดเมนเทนเปลจอหมกดอลจำกาบอติชนยืงกอดบานปลาผลิตพอลให้บานจุกเจยเรือดำน้ำสบายจันตีแต่สายยังอัดจมรู้วิพลายแหละสลักจานเอาบ่าวมาในด้านนี้มีชูหมาปลามาติดก็หอมจราเป็นของน้ำบุกถูกเมาทักตกไอ้แต่มาไงเอ้มาไงซ้ำมาอย่างในสัญญงกลมล้อมไปให้ปนังปีดองไอ้กอ
แล้วก็ถืออันนี้ตอนถือให้น้อง เนี่ยตอนเหอะตอนเด้มาในเฮ้ย เนี่ยเหอะตอน มองมวยเฮ้ย ต่อจากปีมุนทรายแบบเนี้ยไอ้สวายนี่ออนจึงทำไปติดอยู่มันทำมวยอยู่ปีแต่ปีมือเต้าวิวจันมาได้เลยชาวจุดนี้ คลาสใส่ทำเลยกระดาษเจี๊ยวิออเตียง แต่บ่យើងធៀបបោះយើងឲ្យបោះគេយើងនៅល្អជាងគេអញ្ចឹង ល្អជាងគេ គេអត់បានផងខ្លះ គេអត់ឃើញខ្ញុំមកភ័យកូនបងឃើញខ្ញុំគ្រប់គ្រាន់ ដូចបងនៅតំបន់នេះស្រាប់មើលចការផ្សេងជុំវិញយើងអត់តន់មានទេទុំច្រើនអញ្ចឹង ចាំបាច់យើងសង្កេតមើលតែបោះយើងឲ្យបោះគេ មកដឹងឲ្យទៅដើរចូលមើលចកាបើខាងនេះស្វាយអាផ្លឹងទៅចឹង បោះអ៊ីមួយដែលអ៊ីនាំទៅឲ្យទិញនៅមុខនៅជួរផ្លូវមុខហ្នឹងហ៎ ចា បោះគាត់មិនបានដល់ពេលបោះក្មួយគាត់មួយទៀតឡើងទទួលលើហើយខ្ញុំទៅមើលអត់មានទេមានតែតងផ្កាក្រៀមខូចអស់ហ្មងអត់មានបានផលទេខូចទាំងចកោមទាំងចកោមអត់មាន តែបោះតាហ្នឹងមិនដែរញ៉ាំដែរទៅសោះ បោះតាមគាត់ធ្វើបានល្អល្អស្វាយពេញហ្មង នឹងតាមហ្នឹងគាត់ អូចការគាត់តែមិនតែ2ហាត់ជាងហើយអានៅក្រោយចាំអាហាត់80អាហ្នឹងគាត់ធ្វើ2 300គីឡូហើយម្ដង 300គីឡូខ្ញុំអស់តាគាត់ប៉ុណ្ណឹង បានច្រើនតែដើមធំគូសង ខទៅនេះតាមនេះ នេះលេងជ្រុះមើលយើងដើរយ៉ាងយឺតដើម្បីឲ្យបងប្អូនមើលបាទដោយសារវាឆេះភ្លើងផងវាបាក់កម្លាំងដោយសារត្រូវភ្លើងបងប្អូននេះឃើញទេដោយសារវាមានបញ្ហាភ្លើងឆេះផងប៉ុន្តែយើងនៅអាចសង្គ្រោះបានបាញ់ទៅវានៅតែបានផលមកវិញបងប្អូននៅលើដើមអីក្រហមច្រាលបងប្អូនណាដោយសារចការនេះអត់ជំរុះអញ្ចឹងទិន្នផលនៅលើដើមយើងមើលទៅវាអាចបាំងភ្នែកខ្លះប៉ុន្តែនៅលើដីពេលធ្លាក់មកបានដឹងទិន្នផលគាត់ចាប់ផ្ដើមពេញរើសហ្នឹងរយៈកាលមួយអាទិត្យទៅ10ថ្ងៃហើយបងប្អូនតែគាត់ពេញរើសមួយថ្ងៃ1តោនជាងហ្នឹងមួយថ្ងៃខ្លះ1តោនថ្ងៃខ្លះខ្ពស់បំផុត1តោនកន្លះអីចឹងទៅតាមថ្ងៃទៅតាមចំនួនអ្នករើសដែរឥឡូវចន្ទទីតម្លៃនៅល្អទេបងប្អូន50ជាងបងប្អូនណែនាំជុះតគ្នា មកទល់ថ្ងៃនេះថ្ងៃទី27ខែ3ឆ្នាំ2025បើយើងប្រៀបធៀបជាមួយនឹងចការផ្សេងឥឡូវនេះវាកំពុងតែជួបជាមួយនឹងបញ្ហា នៅលើ ខែនៅខ្ចី បាទកន្លែងនៅខ្ចីយើងឃើញអញ្ចឹងវាឃើញចកោមល្អអញ្ចឹងបងប្អូនបើយើងមើលពីចង្ងាយអត់ឃើញវាលាក់លឹកនៅខាងនោះឆ្ងាយសើក្រុមអ្នករើសណាបងប្អូនក្រុមអ្នករើសនៅខាងនោះទៀតច្រើនអញ្ចឹងវីដេអូនេះខ្ញុំនោះពំនូកប្រើពំនូកដែរហើហើយនេះហើហើយប៉ុន្តែជ្រុះក្រហមទៀតនេះខ្ញុំស៊ូមទៅហ្នឹងគាត់ហើហើយនៅខាងមុខគាត់កំពុងតែមួលប្រលេះស្វាយចន្ទទីប្រលេះយកក្រងកំពុងតែធ្លាក់នេះនៅលើដើមណា តាលោក10ហងហើយតា3ហងទៀត អូមើលពំនូក តា3ហងទៀតលោកទៅ មើលសាច់ដែលមួលហើយដែលប្រលេះហើយ ទៅខ្ញុំដល់ ពេញមកចំការទាំងអស់គឺតាក់ទង តាមមូលគាត់នៅឃើញទេ បាទនេះក្របខ្លាក្របសក្របឆ្លោះ ឥឡូវយកមិនមកដាក់បានមកសោះ3ហងហ្នឹងដើរចោលទៀតហើយមើលអងខឹងទៀតហើយយកគាត់ថានៅរឹសទៅហើយ ហើយ មូលទៅស្មើណា មួលតតឡើងលបឿនបន្តិច លួស្អែកខោកទៀតហើយ បាទស្អែកចុះថ្លៃអញ្ចឹងស្វាយពេលវាដល់អញ្ចឹងយើងត្រូវរូតរះតាក់ទងជាមួយនឹងការប្រមូលផលឲ្យបានលឿន សទៅយកទៅ បាទ មួយដែរ បាទក្របសល្អនេះយើងថតចង់ពេញមកចកាហើយនេះឥឡូវយើងទៅមុខទៀតនៅមកប្រហែលមកក្រុមទៀតអស់ហើយឥឡូវយើងទៅដល់កន្លែងអ្នករើស ក្រុមទៅមក អូមានអ្នករើសក្រៅលបងទៀត នៅក្រៅលបងទៀត នេះនៅជ្រុះហោហាយបងប្អូននេះរើសហើយបងប្អូនតែជ្រុះទៀតណាក្រហមទៀតបាត់ហើយនេះជួរនេះរើសហើយបណ្ដៃយើងមើលក្រហមច្រាលពេញដីដែរនេះជួរនេះទៅរើសហើយឥឡូវយើងមកដល់កន្លែងបងប្អូនគាត់ប្រលេះអូខាងនេះមានកម្លាំងច្រើនអ្នករើសមេក្រុមធំ2នាក់
បងសវាយបានស្វាយទុំច្រើនរើសអញ្ចឹងសវាយផ្លែច្រើនណានៅតំបន់នេះបងធ្លាប់រើសនៅជុំវិញហ្នឹងមានផ្លែច្រើនអញ្ចឹងឯងបងទៅខាងនោះទៀតនៅមើលបងគាត់បលេះអូនជួយរើហ៎អត់ជួយរើហើយមកទៅអីមកលេងហ៎ឥឡូវវីដេអូយើង10នាទី ស្វាយជុំបីស្វាយក្របក៏ប៉ោងភ្លឺទេ ណែមើលស្វាយក្របបងប្អូននេះស្វាយក្រប សស្គូ សស្គូ អមមួតដាក់ទី អានេះផ្សេង នឹងមកវាចេញ នេះ មួយវាចេញទៅ មើលក្របវាបងប្អូនមើលមេដៃខ្ញុំឃើញទេ ក្របធំធំ មើលណាមើលដាក់ពូទឹកដាក់ចង់បានចំណុចនេះខាតអត់មានពូទឹក នៅលើចុងមេឃឯដូចគ្នាខ្ញុំស៊ូមកបងប្អូនឃើញទេផ្លែវាលាក់មេឃយើងមើលឃើញអត់អស់ទេអញ្ចឹងវីដេអូនេះវា10នាទីជាងទៅហើយខ្ញុំសូមបញ្ចប់នៅត្រឹមនេះសូមអរគុណ